អូនអូបាត់ឲ្យកំភើភើដូចកំភើផើមកុំបានអង្គូនមើលពីក្រោយហៀងអាចខែខែកុំបានអង្គូនកុំអៀនបងឲ្យអូនកុំអៀនណែណែកុំបានអង្គូនមុនក្រោយយើងខ្លាចទៅជាដីប្រពន្ធនឹងគ្នាឲ្យបងខ្ញុំផើមួយមកណាស់ស្មាន់ប្រូអឺមកចាំបងថើបហើយណាមកអូនអាអើយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចសម្លាញ់មួយនឹងឲ្យបុត្រីរបស់ឯងនឹងឲ្យបុត្រីរបស់យើងយ៉ាងម៉េចយ៉ាងម៉េចពេលដែលយើងក្បួនក្រួយមិនមែនមុខអញ្ចឹងឯងមុខស្អាតស្អាតហ่าបុត្រីយើងស្អាតស្អាតណាស់មិនមែនហើយមិនមែនមួយនឹងនេះមិនមែនណាស់ណាមិនមែនមិនមែនអូនមិនមែនទេអុយប្រពោខ្ញុំម្ចាស់អាឡៃបោកកៅអៅពួកភីលៀងមកអស់ដៃមកអាណាដឹងចាហើយបោកអើយលៀងអាណាណាពេលនេះបុតអូនអាយើងមិនកលលើកអោទេបងតាសម្លាមើលស្នៀមឯងឯងថាលើកឲ្យគ្នាហើយណាណាណាស្នៀមបងណាបុត្រីសម្លាញ់បិតាពេលនេះបុតមានស្វាមីនឹងគេហើយណាស្វាមីណានេះហើយគឺស្វាមីបងបងអើបីដាបានលើកឲ្យគេបងអូតែមានស្គាល់បងគេអាសាសូមៀបងនឹងអាបងនឹងឲ្យតែអូនទៅរកបងនោះតែនិយាយព្រះផ្ដាស់ហ่าខ្ញុំមិនចាយណាតរអូនបានប្រាប់ឲ្យបងចូលដៃនឹងគេអាយ៉ាយោណែណែអូនបានឲ្យបងឃើញពេលដែលនៅក្នុងសុបិនរបស់បងអូនថាឲ្យបងរៀបគ្រឿងបណ្ណាការមកដូចនឹងអូនឥឡូវបងមកតាមពាក្យសន្យាហើយអូនណាចិត្តខ្លួនចិត្តការសុបិនតែប៉ុណ្ណឹងមិនក៏នេះចិត្តខ្លាចជាការបិទខ្ញុំមិនចាស់សំទោសណាខ្ញុំមិនចាស់មិនអាចទទួលយកប្រាំបាននោះទេមានន័យថាខ្ញុំមិនប្រងកលានយើងណាណែណែសំឡានសំឡានយ៉ាងម៉េចណាបុត្រីរបស់ឯងមិនប្រងកលាញ់គ្នាទេអាកុំភ័យសំឡានមុខរឿងនេះទុកឲ្យយើងញាក់ដោះស្រោហើយបុត្រីបិតាបិតាមិនក៏បិតាលោកបុត្រឲ្យគេមិនក៏បិតាមិនសួរទឹកបុត្រីរបស់បុត្រផងឥឡូវបិតាសួរបុត្រអើបុត្រនេះសំឡានបិតាដែរអត់ជីវិតណាក្រតអូបើស្លាញ់បិតាបិតាលើកឲ្យអ្នកណាយកអ្នកនំទៅវិញទេបិតាអីបើចូលបងណាទុំលើកបុតឲ្យទៅព្រះអង្គខាងនោះអីបើស្លាញ់ជីក្រុមមានអញ្ចឹងទេបិតាបុតយ៉ាងម៉េចខ្លួនក្រុមមាននឹងមានទៅដងបិតាបិតាទៅបុតអញ្ចឹងបាយទៅ
ីដាថាលើកឲ្យលើកឲ្យអំមកបងមីដាចោលមីដាខ្លាំងគួរមីដាខ្លាំងនេះហើយបានមីដាលើកឲ្យទៅត្រង់ត្រង់រួយមីដានេះមិនចង់ឲ្យពុតនៅតែអងឯងឡើយអីដាថាលើកអោយគឺលើកអោយគួរបត់អង្គយ៉ាងណាអូបីដាលើកអោយគេមីដាចាំយកបីដាចុះបត់ឲ្យចុះហើយឡាឡាឡាយ៉ាងមកដល់បីដាអាយកុំភ័យកុំភ័យចាំយើងនេះចាប់ចែងរឿងមកកោកាពីនេះឯណាមានន័យថាបីដាទៀតចាត់ចែងរឿងរៀបអាពិបែកឲ្យទូព្រះបង្គំអើពិតមែនហើយតើដែរបៃតាកុំជួពេលឆាប់ឆាប់នេះត្មងទៅមើលទុកឲ្យពេល3ខែទៀតដល់បៃតា3ខែយូរណាស់បៃតាណែណែណែរយៈពេល7ថ្ងៃទៅណាស់បៃតាអើចឹងគូនចឹងចុះចាំរយៈពេល7ថ្ងៃទៀតចាំមកចូលទឹកដីព្រៃនគររបស់យើងរៀបអបពិសោធន៍ឲ្យធំធេងម្ដងកាណាផ្លៃផ្សេងបៃតាបើអញ្ចឹងខ្ញុំក្រាត់ថ្វាយបង្គំលាបៃតាស្មេកដើម្បីទៅនគរវិញហើយពេលដែលទីថ្ងៃចាំទូព្រះបង្គំចូលមកក្នុងមហានគររបស់បៃតាស្មេកអើល្អល្អល្អទៅធ្វើដំណើរតាមផ្លូវឲ្យមានសមត្ថភាពណាស់អីទេបៃតាអាណែអ្នកស្រីលោកគឺនគរយើងវិញអូនចុះទៅហើយបៃតាអើតាណាអមញ្ញមានខ្លាចរយៈពេលនឹងពីរថ្ងៃទៀតយើងនឹងរៀបអបិសេកបុត្រីរបស់យើងThank you.
ែព្រះនាងព្រះនាងកុំយល់ចាក់ឯណាក្រតូលមកពីណែមកពីព្រះអង្គនាងស្រឡាញ់ព្រះនាងពេកតើព្រះអង្គនាងຕ້ອງតាក់ត្រឹមស្រឡាញ់ខ្ញុំត្រឹមអត់ខ្វះចាំទេនាងនាងបានប្រៃស្រួលហើយតែតែបងឯងខ្ញុំអត់ឆ្លាញ់ប្តីជាក្រុមមីទេតែចាំចាំចាំពលាងចាំបានដីដូចនោះអង្គមកអូយកុំចាំបងហេងឯងចាំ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 ក្រុមមីទៅស្អាតជាងបងហេងណាពលាងម៉ែនោះអូយពលាងដឹងឯងយកធំធំហ្នឹងណាយកធំហ្នឹងណាអត់ឆ្លាញ់ទេណែយ៉ាបងឯងយកឲ្យឯងទៅអូយពលាងឲ្យពលាងឯងគុំកន្សែងសោកាក្រុមរំតែខោសម្រាប់តែណាប៉ណ្ណាប្នាងប្រនាងជាទុំកុំតែចាអូយអត់ឯងមិនទៅចឹងអីបៃប្នាងប្នាងកាត់ចិត្តទៅណាក្រតូលអូយអូយអូយព្រុញណាណាបងហេងណាណាក្រតូលប្នាងប្នាងប្នាងយកកាត់បងទៅអត់ប្នាងប្នាងប្នាងឥឡូវប្នាងកុំកន្លែងសោកាចាំទូព្រះបង្គំនឹងជ្រៀងរៀបឲ្យប្រនាងបានសบายចិត្តណាជាងប្រនាងចង់ស្ដាប់ពីទូព្រះបង្គំច្រៀងបទអ្វីដែរហើយច្រៀងអីច្រៀងតើឲ្យតែខ្ញុំសប្បាយចិត្តពេលនេះខ្ញុំមិនច្រៀងដែរខ្ញុំក៏ចង់ណាប្រនាងហ៎ហើយបងឲ្យច្រៀងទៅចាំមើលទូបង្គំច្រៀងឲ្យប្រនាងស្ដាប់ណាជាសងសាគ្នាយូរហើយស្រីគូដឹងថាថ្លៃអូនចិត្តរៀបការតែបែងដងនេះនៅប្រាថ្នានៅស្នាយជីវាទាំងដឹងថាគ្មានផ្លូវអើអកិនបានហាក់ល្មានមួយដបថ្ងៃស្អែកអូនកាសង្សារអើយបងបានទឹកភ្នែកបងឈឺមិនហ៊ានស្រែកឈឺពេកព្រោះស្អែកប៉ានាងឯងកំភៃកំអើយតាមដំណើរទៅយើងជាបុត្រយើងត្រូវតែស្ដាប់តាមព្រះបិតាបិតាឲ្យយកប្តីយើងយកប្តីទៅមានស្អីជាល្អតាគ្រាន់តែជាកូនវាវែងវែងនោះមិនដែរឲ្យវែងវែងបបស៊ីខ្ញុំទៅមិនទៅអូគេមិនស៊ីបបបគេស៊ីបិតាបិតាប៉ានាងឆៃប៉ានាងបានណាប៉ានាងឆុំខ្វល់ទៅណាក្រតូទៅសៅយូរថ្ងៃទៀតឯណាអើយអត់ស្អីនេះប្រពន្ធណែហើយចាំបានប្រពន្ធល្ងាខ្លាំងចង់បានប្រពន្ធដេកអោចាំបងឯងមិនយកទៅបងឯងមិនយកខ្លាចគេអត់ស្រឡាញ់យើងណាបងឥឡូវជេរបងឯងស្រឡាញ់ណាទុំគុំគេថាបើនៅឆ្ងាយឆ្ងាយដូចជាជើងមេឃ
បើឲ្យចិត្តចិត្តឲ្យបង្កោយចឹងហ្នឹងហើយចុះណែណាតើបលៀងចង់ដឹងមែនទេហ្នឹងហើយបើដឹងខ្ញុំមិនដឹងហើយណាទូងគុំលួចឆ្លាញ់ភ្លៀងពលៀងមកភ្លៀងរបស់ខ្ញុំដល់តែ3នាក់ទូងឆ្លាញ់មួយណាតើទូងគុំឆ្លាញ់ទាំង3ហ្នឹងណាកុំភ័យព្រោះថាបងរឹងមាំណាអូនអើយខ្ញុំមិនចង់ទៅអូនឯងចង់បានចង់បានកូនកូនអូនឯងចង់បានស្រីស្រីចង់បានផោផោប៉ុន្តែថ្ងៃរត់តែកូនមួយគ្មានដូចថាអត់ប្រពន្ធដូចដឹងណារត់តនបានទេណាណងឯងព្រោះថារត់អត់តនបានទេណាហើយគេថាអ្នកនៅកោងតលេយើងហ្នឹងកូនកំមស្អាតស្អាតណាស់ព្រានាងមានអ្នកតនេអត់អ្នកកោងតលេអូយហោះព្រោះខ្លាញ់ហ៎អរេមែនតាចង់បានប្រពន្ធអ្នកកោងតលេនេះមានអ្នកបេះដូងតនេអត់មានអត់មានលើដៃមួយមកអឺគូប្រេងឲ្យច្បាស់ចេះនេះម៉ែមកអត់ណែមានកូនផាសែអូគេប្រាប់ថាប្អូនគេទេនោះគេថាគេមានកូនណាគេអាចោតគេអញ្ចឹងណាហើយព្រោះតែខ្លួននឹងព្រៀតអូយស្អីបងហេតុចាំមិនយល់ហើយໃຫយភ្លេចទុកមាត់នេះទឹកមាត់ចេញភឹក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 ខ្ញុំចេះទេខ្ញុំចង់ឲ្យសុខចិត្តចង់ឲ្យបងភ្លៀងដល់គ្នានេះខ្ញុំខ្ញុំទៅលេងសួនតែម្ដងទៅណាអូបើជាអស់ខ្លាំងណាស់ហើយកូនមើលតាន់ផឹកហលមានស្បឹងណារលលឿងពីលៀងនឹងម្ដងកុំចូលជាមួយខ្ញុំផឹកឥឡូវអីឥឡូវទេអត់ចេះផឹកផងនឹងតែចាយើងអត់ចេះផឹកស្រាហ្នឹងបានរកប្រពន្ធអត់បានណាឥឡូវផឹកមួយលោកបានប្រពន្ធណាមែនណាតាកហកតាកហកយកទៅដើមពងចេញនេះណាឲ្យស្រាអត់មានសាច់ខ្លែមបានស្រាហើយបើយើងបានសាច់ខ្លែមទៀតបានល្អមិនចឹងណាមែនណាមែនអូតិចផឹកទៅចេញហលមានអូតកងឡានណាហេឡូអាយដាសុខសប្បាយទេអេគ្នាយើងណាគាត់អត់គាត់អត់គាត់ឯងឈ្មោះអីយ៉ាអើឈ្មោះគាត់ឈ្មោះពិតខ្ញុំមិនមែនឈ្មោះស្អីទេខ្ញុំឈ្មោះហ៊ីងណាហ៊ីងហ៊ីងហុយឃើញចឹងហើយកាន់ស្រាអត់តែខ្លែងមិនងើបទៅទិញទីខ្លែងឯងខ្ញុំមកបើស្គាល់គ្នាអូហើយកូនមកណាកូនចាបងអើយជុលមួយបងណាអីក៏តាជុលមួយពលៀងខ្ញុំទៅបាត់ហើយអូបានតែខ្លែងមកណាអត់ទៅណាទៅទៅបាទ
ដូចខុសវ័យអីខុសវ័យហ៊ឹមជាងមិនកើតគេមែនក៏ឯកោះស្យ៉ាងខ្មិចបានប្រពន្ធមួយប្រពន្ធយកកាយអីគេអាហ្នឹងហ៎កាយអូគាត់ប្រាប់ថាការរំដួលអោរំដួលដល់ដីអូនអើយហេតុអ្វីក៏អូនស្រស់ស្អាតយ៉ាងនេះអឺមើលថ្មិញដូចខ្លងទ្វារវត្តអូយអស់គុណណាស់អីណាអ៊ីបែបថាអត់ប្រពន្ធក៏កំពុងតាមរោគសង្សារហ្នឹងអត់ទេមិនខុសសង្សារទេអូយយាយហ្មងអីទៅយាយយាយមកទុកយាយកាន់សិលអត់អត់ស្គាល់នេះអូខេសំដែងណងហើយបើចង់ឡើងចាំយើងឡើងពីរនាក់ក្នុងព្រៃណងហើយខ្ញុំយាយលេងទេអីអាយអរគុណណាស់អីណាដែលការឆ្លាញ់រកអានខ្ញុំណាអីបាទអរគុណការរំដួលអ៊ីសតតែបន្លាអីបាទអរគុណឥឡូវហ្នឹងគាត់តែនិយាយផ្លិចពនាងខ្ញុំទៅយូរហ្នឹងបាទសុខសប្បាយមកអាយដល់ផ្លែកម្ដងមួយតិចម្ដងមួយតិចរូបខ្ញុំក៏ដូចគ្នាខ្ញុំមួយថ្ងៃក៏ផ្លែកមួយតិចផ្លែកមួយតិចដែរខ្ញុំចង់ដឹងខ្ញុំចង់យល់ខ្លាំងណាស់តើវិជាយ៉ាងណាអូធម្មជាតិខ្ញុំពិតជាឆ្ងល់ខ្លាំងណាស់តើមានអ្នកណាអាចឲ្យខ្ញុំបានទេនេះក្នុងលោកកាបើអាចបានទេបំភ្លឺរូបខ្ញុំខ្ញុំចង់ដឹងចង់ហើយចង់ដឹងបើអាចនឹងខ្ញុំឲ្យវេលានឹងគិតលែងតែទេវតាតែអាចស្វែងយល់
ងចិត្តខ្ញុំអូទេវតាមានតែទេវតាទេដែលដឹងរឿងរ៉ាវទាំងអស់ព្រោះអីពេលនេះខ្ញុំចង់ដឹងមកថាតើវិជាវាយ៉ាងណាខ្ញុំរស់នៅក្នុងព្រឹកព្រៃខ្ញុំពុំដឹងថាវិជាវាយ៉ាងណានោះទេអូព្រះមេត្តាមានតែព្រះមេត្តាទេដែលអាចប្រាប់នៅរឿងវិជាទៅដល់ខ្ញុំបានតើខ្លែងតើមានរឿងអីទៅអូននៃថាអូនហោះទៅក្នុងព្រៃជ្រៅហើយអូនឃើញលោកតាឆ្លៀកសរទីចម្លែកណាស់តើហេតុអ្វីក៏លោកតាឆ្លៀកសរទៅនៅក្នុងព្រៃជ្រៅយ៉ាងនេះទៅវិញអូមេត្តាមេត្តាលើកូននិយាយគ្នាមិននេះអ្នកណាឆ្លៀកសរអីប្រាប់មេត្តាផងគណៈព្រៃស្រីមេត្តាមេត្តាកូនខ្លាញ់គេបានហោះទៅក្នុងព្រៃជ្រៅហើយនៅក៏ខ្លាញ់បាននិយាយថាឃើញលោកតាឆ្លៀតសហើយសក់សគង់នៅក្នុងព្រៃមេត្តាតាចាស់ឆ្លៀតសពាក់សគង់ក្នុងព្រៃមែនទេគណៈព្រៃសិមេត្តាកូនច្បាស់ជាមិនស្គាល់នោះទេនោះគឺជាអ្នកសច្ចាណាកូនអ្នកសច្ចាគាត់ថាអ្នកសច្ចានោះយ៉ាងម៉េចទៅមេត្តាអ្នកសច្ចានោះគឺមានន័យថាជាលោកតាដើម្បីស្វែងរកធម៌អាស្វែងរកធម៌អាឃើញហើយអូមេត្តាអត់ចឹងមែននោះទូបង្គំនឹកឃើញហើយក្រាបទូលមិនឃើញអ្វីទៅកូនមេត្តាគឺទូបង្គំក៏ចង់ដឹងមែនទេគណៈផ្លូវសាសថាលោកតានៅក្នុងព្រៃស្លៀកសពាក់សស្វ័យរកខោអាននោះគឺលោកតាដើម្បីកំពុងស្វែងរកវិជ្ជាជ្រះថ្លាដើម្បីយកមកបង្រៀនមនុស្សណាយកមកបង្រៀនមនុស្សត្រូវហើយអញ្ចឹងមានន័យថាលោកតាអាចបង្រៀនក្មេងៗឲ្យចេះវិជ្ជាដែរមែនទេក្រពូលគឺជាការប៉ិនលោកតាខំស្វែងរកធម៌អាដើម្បីឲ្យខ្លាចទៅជាមនុស្សចំនួនក្រោយឲ្យបានដឹងលឺហើយឲ្យបានចេះដឹងដូចជាលោកតាព្រះមនីអេសីនោះចឹងណាមេបាមកដូច្នោះមែនសូមមេបាអនុញ្ញាតឲ្យទូបង្គំទៅស្វែងរកវិជ្ជាផងចុះក្រពូលថាម៉េចមេបាបងគុំចង់ទៅរកលោកតាតែឆ្លៀតសងពាក់សកាន់តែចាក់នៅបង្ហាត់វិជាដល់ក្មេងៗចំនួនក្រោយទូប្របងគុំចង់មានវិជាក្រុមតែគុំតែមិនអាចអនុញ្ញាតឲ្យកូនទៅនោះទេកូនដឹងហើយថាការស្វែងរកចំណេះវិជាគឺឆ្លងកាត់ក្តីវេទនាច្រើនណាស់មេត្តាមិនដូចនឹងដាច់ចិត្តឲ្យកូនទៅទៅមេត្តាមិនអាចមេត្តាមេត្តាមិនឲ្យមុតអនុញ្ញាតឲ្យមុតទៅទេតែមេត្តាសូមមេត្តាយល់ពីបំណងរបស់បុតផងចុះក្រាបទូលតើបងតើដឹងថាម្ដាយស្រឡាញ់កូនយ៉ាងណាម្ដាយមិនដឹកនឹងដាច់ចិត្តឲ្យកូនទៅទេ
ជាទូប្រាប់បង្គំមានវាជឿនៅក្នុងខ្លួនតើឲ្យទូបង្គំរស់យ៉ាងណាមេត្តាគូជាមនុស្សស្រីពេលដែលមេត្តាចាស់ទៅទូប្រាប់បង្គំមានវាជឿទូបង្គំនឹងការពៀតើមើលថែមេត្តាបានណាគ្រប់ទូសុំមេត្តាអនុញ្ញាតឲ្យបន្តទៅណាមេត្តាមកចង់មានវាជឿបងមិនចង់នៅលើទឹកលងងយ៉ាងនេះទេមកចង់ស្វែងរកវាជឿណាមេត្តាជាកូនបងប្អូនរបស់កូនមានតាមមានតែជូនផងកូនសូមអរគុណស្វែងរកវិជាការពារខ្លួនឯងឲ្យបានល្អកូនទៅជួបលោកតាឲ្យបានសម្រេចទៅចុះមេត្តាបាត់អបប្រពន្ធមេត្តាណាក្រាបទូកូនខ្លែងចាំមកពេលនេះមានតែកូនខ្លែងទេមិនស្គាល់កន្លែងលោកតាណែសុំកូនខ្លែងជូនមកទៅកន្លែងលោកតាតែម្ដងទៅណាអូនណាណែបចាបងទៅរៀនជាទូប្រមកូនសុំទៅជាមួយចាបងដែរក្រពតូខ្ញុំនាំគ្នាទៅចាំពីតាមទាំងអស់គ្នាពីតាមកយកសមត្ថភាពអ្វីទៅណាពីតាកូនអើយកូនពេលមួយផ្លែកូនត្រូវឃ្លាតឆ្ងាយពីម្ដាយទាំងអស់គ្នាមិនអីទេខ្ញុំសូមមេត្តាកូនទាំង3ត្រូវកាត់ចោលបាបបុណ្យគុណទោសត្រូវចេះនឹករលឹកដល់គុណអ្នកដែលគេបានសាងអំពើល្អចំពោះយើងហើយកូនត្រូវចងចាំការធ្វើដំណើរតែងតែជួបឧបសគ្គចូលកូនទាំង3ត្រូវចេះមើលថែគ្នាទៅវិញទៅមកកុំបោះបង់គ្នាឲ្យសោះណាកូនណាខ្ញុំខ្ញុំសូមមេត្តាមេត្តាមេត្តាថែបកាយផងណាមេត្តាពេលនេះបងសុំលៀមមេត្តាហើយបងមិនអាចនៅជិតមេត្តាបានទេក្រំទូលមិនអីទេកូនតែកូនទេដែលត្រូវឃ្លាតឆ្ងាយពីម្ដាយកូនតាំងតែពីតូចម្ដាយធ្លាប់តែឆ្នាក់ក្នុងកូនអាចតរតាខ្ញុំសូមប្រមេត្តាមេត្តា
ថាមកលាហើយក្រាបទូលទៅចុះបាត់ចុះចៃណាកូនអាយកូនបានចង់ចៃណាក